ស់នេះនៅសល់ពេលប្រហែលជា1ឆ្នាំជាងបើមិនកែតម្រូវទេគឺជោគវាសនានៃនយោបាយរបស់ពួកគាត់នៅឆ្នាំ2012ដែលជាសញ្ញាមូលដ្ឋានសម្រាប់ឆ្នាំ2013នឹងឲ្យឃើញហើយបាទបាទសូមអរគុណលោកបណ្ឌិតបាទបាទអរគុណណាស់ហើយឥឡូវនេះឃើញថាពេលវេលាដែលកម្មវិធីរបស់យើងក៏បានឈានដល់ទីបញ្ចប់ទៅហើយហើយខ្ញុំបាទជឿជាក់ថាព្រឹត្តិការណ៍វិភាគរបស់យើងក្នុងរាត្រីនេះក៏នឹងផ្ដល់ជាគតិដ៏មានសារៈប្រយោជន៍មួយសម្រាប់បងប្អូនយើងធ្វើការថ្លឹងថ្លែងហើយជាពិសេសក៏ជូនទៅដល់សមាជិកសមាជិកាគណៈបកសំរងស៊ីដែលនៅសេសសល់តិចតួចហ្នឹងក៏គួរតែងាកមកពិចារណាជាមួយនឹងអ្វីដែលជាការបំភ្លឺពីកម្មវិធីរបស់យើងផងដែរពីព្រោះថាយើងមិនគួរបើត្រូវឲ្យមនុស្សដែលគេហៅថាខូចខលដឹកនាំយើងបាននោះទេពីព្រោះថាមនុស្សខូចខលនេះវាតែតែដឹកយើងនាំយើងទៅរកភាពវិនាសនិងភាពអន្តរាយដល់ប្រទេសជាតិយើងក៏ផងហើយជាពិសេសដល់សង្គមគ្រួសារយើងនឹងក៏ផងដែរចឹងនេះគឺជាការមួយដែលជាបំរងល្អពីកម្មវិធីរបស់យើងបាទអរគុណដោយសារថាពេលវេលាយើងដល់ទីបញ្ចប់ខ្ញុំបាទសូមថ្លែងអំណរគុណសម្តេចលោកជំទាវឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាបងប្អូនរួមជាតិគ្រប់មជ្ឈដ្ឋានដែលបានតាមដានទស្សនានិងវិភាគជាមួយនឹងនីតិរបស់យើងតាំងពីដើមរហូតដល់ចប់សូមសិរីសួស្តីជ័យមង្គលកើតមានដល់បងប្អូនបាទសូមអរគុណសូមជម្រាបលា